រូបសលអរិយគួស្រលាញ់តែចាញ់លចិត្តគុំនិតជីមិនយូប៉ុនម៉ារូបចូរីតែចិត្តល្អជាមិនចាស់ឡើយកូនមៀងឪពុកចូលកុំធัวថ្លៃជាងពេជ្រនំដល់ត្រៃមានរូបមានរោគអត់ស្រាក់ស្បើយកมันแจ้งชื่อบาก้อนเรียนโทอบรมจัดปรอบรัดสัจรัดจัดก้อนเลยមានរូបត្រូវស្លាប់រូបត្រូវឈឺប៉ុន្តែចិត្តភ្លឺមិនស្លាប់ទេចិត្តភ្លឺភ្លឺដោយបញ្ញាចិត្តទុំទេកើតចាំងឈឺស្លាប់